Bọn con nhóm á tớpតែមានអាយុ8ខែឡើងចង់ញ៉ាំបបរខាប់ហ្មងបងខ្ញុំសាកបញ្ចុកបាយគ្រាប់ៗឲ្យគាត់ញ៉ាំទៅគាត់ញ៉ាំហើយដល់ពេលអញ្ចឹងប៉ះពាល់ដល់សុខភាពកូនទេបងហើយមួយទៀតបើសិនជាគាត់ចង់ញ៉ាំបែបបាយគ្រាប់ៗអញ្ចឹងតើយើងគួរតែច្នៃមនុស្សបែបបាយឲ្យគាត់ដែរបងនិយាយទៅស្របពេលដែលម៉ាមីខ្លះដែលគាត់ stress រឿងកូនអត់ព្រមញ៉ាំបបរខាប់តែម៉ាមីខ្លះទៀតក៏គាត់ stress រឿងកូនឈប់ញ៉ាំបបរខាប់ដែរប៉ុន្តែចង់ញ៉ាំលបាយបែបលែងចង់ញ៉ាំបបរហ្មងអញ្ចឹងម៉ាមីទាំងអស់គ្នាអាចមកសាកជាប្រភេទបាយស៊ុបឬក៏ម៉នួយដូចខ្ញុំនេះបានដោយសារការវិវត្តលូតលាស់របស់ក្មេងខុសៗគ្នាអញ្ចឹងមិនប្រកាសថាក្មេងនៅអាយុប៉ុនគ្នាត្រូវញ៉ាំអាហារលបាយដូចគ្នាទេអញ្ចឹងសម្រាប់កូនដែលគាត់រើសអត់ញ៉ាំបបរខាប់អត់ញ៉ាំបបរគ្រើមម៉ាមីទាំងអស់គ្នាអាចសាកបែបនេះបានហើយទោះកូនយើងអត់ទាន់មានធ្មេញក៏ដោយម៉ាមីទាំងអស់គ្នាកុំបារម្ភថាខ្លាចគាត់ខូចកាពះខូចពោះវៀនអីដែលសំខាន់មួយទៀតពេលដែលគាត់ញ៉ាំទៅមិនជុះចេញមកអញ្ចឹងកុំបារម្ភព្រោះអីតាមឯកសារបានបញ្ជាក់ថាក្មេងតូចរហូតដល់អាយុ2ឆ្នាំគាត់ញ៉ាំចេញអីទៅគឺគាត់ជុះចេញមកនឹងអញ្ចឹងម៉ាមីទាំងអស់គ្នាបាច់បារម្ភខ្លាចថាគាត់ខូចកាពះខូចពោះវៀនទេប៉ុន្តែត្រូវប្រកាសចិត្តថាអីដែលម៉ាមីធ្វើមនុស្សដែលម៉ាមីធ្វើទី1គឺចម្អិនបានឆ្អិនល្អបន្លែសាច់ទៅតាមអាយុរបស់គាត់អញ្ចឹងមែនតើទៅសូម្បីតែបន្លែក៏មានតាមអាយុដែរកូនអាយុប៉ុណ្ណាញ៉ាំបន្លែបានខ្លះកូនអាយុប៉ុណ្ណាញ៉ាំបន្លែបានខ្លះបើសិនជាម៉ាមីទាំងអស់គ្នាចង់ច្បាស់អាចតាក់ទងមក page បានខ្ញុំនឹងលម្អិតជូនមូលហេតុអីទើបគេបែងចែកបន្លែឬសាច់ទៅតាមអាយុរបស់កូនក្មេងខ្លះម៉ាមីទាំងអស់គ្នាពេលខ្លះយើងឃើញម៉ាមីផ្សេងគាត់ចែកបន្លែគាត់ធ្វើយើងចេះតែធ្វើតាមហើយពេលខ្លះអត់ដឹងទេថាកូនយើងអត់ចូលចិត្តហើយពេលខ្លះក៏អត់ដឹងដែរថាកូនយើងអត់ស្រួលខ្លួនឬក៏មានបញ្ហាដោយសារបន្លែនឹងឯងសម្រាប់ម៉ាមីដែលគាត់ជា fan ខ្ញុំហ្មងពេលខ្លះគាត់លួចឆាតមកសួរចែកបងហេតុអីខ្ញុំឃើញបងធ្វើមនុយបន្លែនៅដដែលអញ្ចឹងអាយុ6 7 8ខែបងធ្វើដែលអត់មានអីប្លែកសោះចាមូលហេតុនឹងហើយម៉ាមីទាំងអស់គ្នាដឹងអត់អត្រាក្មេងដែលគាត់មានជំងឺហើមពោះអាលីពោវៀនអីឥឡូវគឺមានច្រើនមែនតើដោយសារទី1ការប្រើបន្លែអត់ត្រឹមត្រូវទី2ការប្រើសាច់អត់ត្រឹមត្រូវទៅតាមអាយុទី3កត្តានៃការចម្អិនអត់ត្រឹមត្រូវទី4កត្តាអនាម័យអញ្ចឹងហើយទើបធ្វើឲ្យអូនងាយហើមពោះអាលីពោវៀនរាគរូសជាដើមឡើយកត្តាទាំងអស់ហ្នឹងមិនមែនមកពីសង្ស័យខ្ញុំពីទូចឡើងខ្ញុំអត់លាបប្រេងកាឡាឲ្យកូនខ្ញុំអត់លាបប្រេងខ្យល់ឲ្យកូនទៅកូនអត់ឆ្អិនពោះទៅធ្វើឲ្យកូនអាសាហើមពោះទៅធ្វើឲ្យកូនអាសារាគរូសឯកត្តាទាំងអស់ហ្នឹងគឺមកពីអាហារដែលយើងផ្ដល់ឲ្យគាត់អញ្ចឹងដូចបញ្ជាក់អញ្ចឹងបើសិនជាម៉ាមីទាំងអស់គ្នាចង់បានព័ត៌មានលម្អិតអាចឆាតមកក្នុង page បានមិនមែនជាការតាក់មួយទេប៉ុន្តែវាច្រើនពេកអញ្ចឹងបើខ្ញុំនិយាយនៅក្នុងវីដេអូនេះទោះនិយាយ3ម៉ោងក៏និយាយចាប់ដែរងាកមកមនុស្សរបស់យើងវិញសម្រាប់ម៉ាមីទាំងអស់គ្នាដែលបានបរិញ្ញាអូនវគ្គ finger food ហើយគឺមនុស្សមួយនេះស័ក្តិសមហ្មងត្រូវប៉កហ្មងជាមួយគាត់ដោយសារអីកូនដែលបានរៀនវឹកហាត់ញ៉ាំវគ្គបែប finger food ហើយគាត់ដឹងថាពេលអាហារចូលមាត់គាត់ត្រូវទៅពៀសិនតែក្មេងដែលគាត់អត់ដែរឆ្លងកាត់វគ្គ finger food មានន័យថាគាត់ធ្លាប់តែញ៉ាំបែបបបរខាប់ដល់ពេលសាកមកធ្វើមនុស្សនេះខ្ញុំធានាថា 100% កូនអត់ញ៉ាំមូលហេតុអីធម្មតាក្មេងពេលដែលគាត់ញ៉ាំបែបបបរខាប់គ្រប់គ្រឿងដាក់ចូលមាត់ទៅគឺគាត់លេបអញ្ចឹងវាទៅបាត់តែដល់ពេលអាវគ្គនេះគឺលេបអត់ទៅទេដោយសារវារៀងធំអញ្ចឹងគាត់ញ៉ាំអត់បានទេអញ្ចឹងធ្វើឲ្យគាត់ក្អកក្អួតអីជាដើមឡាមូលហេតុអីទើបយើងបរៀនឲ្យគាត់ញ៉ាំបែប finger food ការបរៀនឲ្យកូនញ៉ាំបែប finger food គឺសំខាន់ខ្លាំងមែនតើធ្វើឲ្យកូនដឹងថាពេលដែលអាហារចូលមាត់ទី1ត្រូវទៅពៀសិនឈប់លេបដូចមុនហើយអញ្ចឹងគាត់ចេះតែពៀចេះអីយ៉ាងម៉ាមីទាំងអស់គ្នាហើយសម្រាប់កូន7 8ខែឡើងបើតាមស្តង់ដារគឺយើងបាច់កិនទៀតទេអាហារគឺបែបរៀងគ្រើមយើងអាចច្រាំវាឲ្យទូចចាំយើងយកទៅធ្វើពេលឆ្អិនគឺយើងដួសឲ្យគាត់ញ៉ាំបានហ្មងបាច់តម្រូវឲ្យកិនមកទៀតទេហើយសម្រាប់គ្រឿងទេសក៏យើងអាចបន្ថែមបានដែរមានជាទឹកស៊ីអ៊ូម្សៅស៊ុបជាដើមឡាដូចជាម្សៅស៊ុបខ្ញុំកំពុងប្រើអញ្ចឹងនៅលើហ្នឹងគឺគេមានដាក់អាយុត្រឹមត្រូវអូន6ខែឡើងអាចញ៉ាំបានអត់មានលាយអំបិលអត់មានលាយស្ករទេហើយធ្វើពីធម្មជាតិសុទ្ធ 100% ជាប្រភេទម្សៅស៊ុបដែលយើងអាចរក្សាទុកប្រើបន្តទៀតបានដោយសារវាមានថង់កន្លែងកប់មាត់មកមានទាំងអស់គ្នាហើយសម្រាប់រសជាតិអាហាររបស់យើងខ្ញុំបន្ថែមជាម្សៅឈីដើម្បីវាមានក្លិនឈ្ងុយទឹកស៊ីអ៊ូក៏បង្កើនរសជាតិដែរអាហារគ្រឿងទេសមួយហ្នឹងគឺសិតតែមានអាយុប្រើរបស់គេត្រឹមត្រូវមកមីខ្លះគាត់បារម្ភដោយសារគាត់ឃើញមានការចែករំលែកថាកូនខំមកខួបมันអាចប្រើគ្រឿងទេសបានទេចាត្រឹមត្រូវมันអាចប្រើគ្រឿងទេសបានបើសិនជាយើងយកគ្រឿងទេសទូទៅមកប្រើជាមួយកូនប៉ុន្តែបើសិនជាយើងប្រើគ្រឿងទេសកូនក្មេងគ្រឿងទេសកូនក្មេងក៏គេមានតាមអាយុដែរមាន6ខែ8ខែ10ខែ12ខែជាដើមឡាពេលដែលបបររបស់យើងឆ្អិនហើយយើងរៀបចំដាក់ចានសម្រាប់កូនខ្ញុំចូលចិត្តទឹកប៉េងប៉ោះខ្លាំងនិងសាច់ផាត់ខ្លាំងអញ្ចឹងសម្រាប់កូនម៉ាមីទាំងអស់គ្នាម៉ាមីអាចដាក់អីផ្សេងក៏បានដែរហើយសម្រាប់មនុស្សមួយនេះគឺបែបស្រាលមែនតែនក្លិនឈ្ងុយរសជាតិឆ្ងាញ់ខ្ញុំហ៊ានធានាព្រោះអីខ្ញុំធ្វើឲ្យសល់កូនខ្ញុំញ៉ាំអស់ម្នាក់មួយចានហើយទាញ៉ាំម្នាក់មួយចានទៀតអញ្ចឹងនេះគឺជាគ្រឿងទេសដែលខ្ញុំប្រើនៅក្នុងមនុស្សមួយនេះបើសិនជាម៉ាមីទាំងអស់គ្នាមានចម្ងល់ផ្សេងចង់ប្រឹក្សាតាក់ទងនឹងអាហាររូបត្ថម្ភផ្សេងឬក៏ចង់ទិញយកទៅប្រើទិញយកទៅលក់តលក់ដុំឬលក់រាយផ្សេងអាច inbox មក page បាន
ម៉ាមីចង់បានមនុស្សបែបម៉េចអាច inbox មកបានដូចគ្នាណាអរគុណសម្រាប់ការទស្សនា